ផ្លែត្រប់វែងនៅក្នុងសុបិនគឺជានិមិត្តរូបនៃភាពរុងរឿងនិងជោគជ័យជាធម្មតាសុបិនដែលមើលឃើញត្រប់វែងក្នុងរូបភាពណាក្តីត្រូវបានចាត់ទុកថាជាសញ្ញាណឬប្រផ្នូលដ៏សែនល្អមួយករណីអ្នកណាក្តីកំពុងតែមានបញ្ហាក្នុងជីវិតសុបិននេះពិតនឹងនាំមកនូវដំណោះស្រាយសំខាន់ៗដែលល្អនិងរលូនផងប្រសិនបើម្ចាស់សុបិនកំពុងមានការខ្វះខាតប្រាក់កាសតាមទុនសុបិននេះជាប្រផ្នូលថាជីវិតក្រោកឡើងវិញនឹងទទួលបានចំនួនទឹកប្រាក់ដ៏ច្រើនមិនរំពឹងទុកសោះបើសុបិននេះប៉ះលើអ្នកមានជំងឺធ្លាក់ទឹកចិត្តដោយភាពឯកាអ្នកនោះនឹងរកឃើញគូជីវិតករណីបើនៅក្នុងក្តីសុបិនរបស់យើងឃើញខ្លួនឯងដាំត្រប់វែងមានន័យថារាល់ប្រាថ្នានិងគម្រោងនានានឹងក្លាយជាការពិតកិច្ចការទាំងអស់នឹងទទួលបានជោគជ័យទោះជាយ៉ាងណាក៏ដោយប្រសិនបើឃើញខ្លួនឯងទិញទ្រព្យនៅទីផ្សារសុបិនប្រាប់មកថាយើងនឹងត្រូវចំណាយច្រើនសម្រាប់ភាពជោគជ័យប្រសិនបើសុបិនថាចំអិនអ្វីមួយអំពីទ្រព្យវែងមានន័យថានៅក្នុងជីវិតទៅមុខយើងស្វែងរកឃើញគោលដៅធំនិងច្បាស់លាស់ហើយថែមទាំងមានសមត្ថភាពក្នុងការបញ្ចប់កិច្ចការទាំងអស់ដោយរលូននិងបានផលច្រើនប្រសិនបើជានារីហើយឃើញបុរសម្នាក់ប្រគល់មកនៅទ្រព្យវែងនេះជាយោសប្បល្អប្រសើរខាងសុខភាពនឹងអាចទៅរួចដែរអ្នកនឹងខ្លាយជាម្ដាយឆាប់ៗនេះឬបានចូលរោងការប្រសិនបើបុរសម្នាក់សុបិនឃើញខ្លួនបរិភោគទ្រព្យវែងមានន័យថាគាត់នឹងខ្លាយជាឪពុករបស់ក្មេងប្រុសម្នាក់ឆាប់ៗនេះសុបិនឃើញដើមមើលដើមនឹងផ្លែទ្រព្យវែងដែលកំពុងលូតលាស់មានន័យថាអ្នកនឹងមានអារម្មណ៍អស្ចារ្យភ្ញាក់ផ្អើលអំពីព្រឹត្តិការណ៍ធំៗនិងល្អមួយចំនួនប្រសិនបើសុបិនឃើញមានទ្រព្យវែងចិត្តជាចំណិតនៅក្នុងចានឬលីឡំក្នុងសាឡាត់មានន័យថាជីវិតពិតអ្នកប្រហែលបានជំនួយពីមនុស្សជាទីស្រឡាញ់ប្រសិនបើអ្នកសុបិនឃើញពួកទ្រព្យវែងរីកលូតលាស់នៅក្នុងវាលថ្នាលមានន័យថាជីវិតទៅមុខនឹងទទួលបានអំណោយដែលមិនធ្លាប់បាននិងជាទីពេញចិត្តយ៉ាងខ្លាំងប្រសិនបើសុបិនឃើញប្រមូលផលទ្រព្យវែងមានន័យថាការរកស៊ីបានផលត្រូវកន្លែងចាប់មុខរបរត្រូវលទ្ធផលនៃការចាប់ផ្ដើមអាជីវកម្មនឹងល្អបាយោសັບឃើញកំពុងចិត្តឬកាត់ទ្រព្យវែងចូលត្រៀមខ្លួនសម្រាប់ទទួលបានការងារជួបជុំជប់លៀងដ៏មានកិត្តិយសរីករាយនិងដែលមិននឹកស្មានដល់ឃើញទ្រព្យវែងនៅលើចានរំហោបនៅលើតុជាសបិនមួយមានន័យថាគួរតែរៀបចំស្រេចត្រៀមសម្រាប់ពិធីជប់លៀងឬការមកដល់នៃភ្ញៀវអ្នកធំដូចគ្នានេះផងដែរក៏មានន័យថាយើងនឹងមានសំណាងនៅក្នុងវិស័យណាមួយនៃជីវិតការងារប្រសិនបើឃើញខ្លួនឯងញ៉ាំផ្លែទ្រព្យវែងក្នុងសបិនមានន័យថាដល់ណាម្នាក់នឹងផ្ដល់អំណោយដល់រីករាយមកមិនខាអរគុណបងប្អូនទាំងអស់គ្នាប្រសិនជាពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe បន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ។